បាទសួស្តីអ្នកនរគ្នាអញ្ចឹងវីដេអូនេះយើងមកធ្វើការតេស្តម៉ាស៊ីន slide Epson លេខកូដ CB X31 ជូនអតិថិជននៅខាងភ្នំពេញណាបាទ OK ឥឡូវយើងមើលជាមួយនឹងគុណភាពម៉ាស៊ីនយើងទាំងអស់គ្នាតាក់ទងជាមួយពន្លឺគឺ 3200 ANSI lumen បាទសាច់ graphic XGA ការបញ្ចាំងនេះគឺយើងមានបើកភ្លើង បាទយើងមានបើកភ្លើងធំនេះយើងមានភ្លើងជុំវិញណាបាទសងខាង4គ្រាប់តែតកតងជាមួយនឹងកម្រិតពលឺអីអតិជនអាចឃើញជាក់ស្ដែងគឺវានៅតែភ្លឺស្អាតអត់មានបញ្ហាបាទព្រាលឬក៏ចាញ់ពលឺអំពូលគឺអត់ទេបាទអញ្ចឹងសម្រាប់បងបងទិញប្រភេទ X31 មួយគ្រាប់នេះយកទៅប្រើបានគ្រប់បាទអឺ purpose ឬក៏បានគ្រប់កលៈទេសៈតែម្ដងណាទាំងព្រាមប្រជុំដាក់ KTV បាទឬក៏យកទៅប្រកបអាជីវកម្មដាក់តាមរោងការរោងបុណ្យឬក៏បងបងយកទៅមើលខ្លួនឯងបាទលក្ខណៈគ្រួសារក៏បានដែរអញ្ចឹងខ្ញុំអាចនិយាយថាបើសិនជាបងបងមើលតាមខ្ញុំថតនេះអាចនឹងគុណភាពអត់ដូចយើងមើលផ្ទាល់នឹងភ្នែកទេបើយើងមើលផ្ទាល់គឺវារៀងស្អាតជាងខ្ញុំថតនេះទៅបាទអឺចាំមើលខ្ញុំបិទភ្លើងឲ្យអ្នកនរគ្នាមើលបន្តិចនៅពេលដែលបិទភ្លើងហើយនឹងបើកភ្លើងវាមិនដែរណាបាទយើងបិទភ្លើងកន្លែងនេះមកនេះជាទូទៅបើបងបងមើលលក្ខណៈយើង movie គឺយើងបិទភ្លើងយើងនឹងទទួលបានគុណភាព100%បែបហ្នឹងបងបងឃើញទេគឺសាច់ graphic វាទាំងម៉ត់ស្អាតហើយទាំងពណ៌ដែលវាផ្ដល់ឲ្យយើងហ្នឹងគឺស្អាតដូចបងបងមើលនឹងភ្នែកផ្ទាល់អញ្ចឹងគឺសាច់វាធម្មជាតិមែនតើណាបាទ OK ខ្ញុំសូមបើកភ្លើងឡើងវិញហើយមកមើលម្ដងទៀតនេះឃើញទេយើងអាចនៅតែមើលបានទោះយើងបើកភ្លើងមិនក៏ដោយនៅតែអាចមើលបានអ្នកនេះអត់បញ្ហាអីទេហើយសម្រាប់បងបងអត់ដែលឃើញ X31 ពីមុនខ្ញុំសូមបង្ហាញនៅផ្នែកខាងក្រោយវាមានជាមួយ HDMI VGA S-Video RCA USB Type A Type B speaker បាទហើយនៅខាងមុខយើងមានជាមួយនឹង AV Keystone មានជាមួយនឹង focus zoom AV mute ហើយមានជាមួយនឹង air បាទ air filter ណាបាទអញ្ចឹង X31 បងបងតែញទៅខ្ញុំធានាថាអត់ខកចិត្តទេហើយតាក់ទងជាមួយការធានាយើងធានារហូតទៅដល់6ខែយើងមានគ្រឿងបំលាស់គ្រប់គ្រាន់ក្នុងការជួសជុលតាក់ទងជាមួយអំពូលអីហ្នឹងគឺខាងពួកយើងមានក្នុង stock ស្រាប់សម្រាប់ model X31 នេះណាបាទអនេះខ្ញុំមកតេស្តជាមួយនឹង file សម្រាប់ការបរៀនប្រជុំជូនអតិជនអាចឃើញជាក់ស្ដែងពលឺខ្លាំងបាទសាច់របស់វាវាផាជាមួយ XGA អញ្ចឹងហើយភាពម៉ត់របស់វាហ្នឹងអឺវាផ្ដល់ detail ឲ្យយើងបានច្បាស់អ្នកនរគ្នាមើលជាក់ស្ដែងណាទោះយើងមើលនៅរៀងចិត្តក៏ដោយមើលឆ្ងាយក៏ដោយក៏យើងនៅតែបាទទទួលបានជាមួយនឹង detail អក្សរហ្នឹងមកមើលបានធម្មតាដែរហើយការបញ្ចាំងនេះគឺយើងមានបើកភ្លើងដូចគ្នាបាទ OK អញ្ចឹងខ្ញុំសូមមកតេស្តប៉ុណ្ណឹងចុះដោយសារម៉ាស៊ីននេះក៏ខ្ញុំធ្លាប់បង្ហាញបងបងដែរដោយសារតែយើងមុននឹងធ្វើការដាក់ជូនភ្ញៀវខ្ញុំសូមធ្វើការតេស្តឲ្យថតជាវីដេអូជូនអញ្ចឹងដោយសារអតិថិជនគាត់នៅខាងភ្នំពេញអញ្ចឹងអត់បានមកមើលផ្ទាល់ខ្ញុំដាក់ក្រុមហ៊ុនដឹកឲ្យតែមុននឹងដឹកខ្ញុំត្រូវប្រកាសថាម៉ាស៊ីន slide នេះវាដំណើរការធម្មតាបាទហើយសម្រាប់បងបងដែលចង់បានតាក់ទងជាមួយម៉ាស៊ីន slide បាទមួយទឹកអីហ្នឹងអាចបាទធ្វើការតាក់ទងមកបានអាចមកតេស្តដល់ហាងក៏បានឬក៏ឲ្យផ្ញើជូនបានគ្រប់25ខេត្តក្រុងយើងមាននៅក្នុងស្តុកមួយចំនួនយើងមានមិនច្រើនប៉ុន្មានទេបាទស្តុកនេះគឺសម្រាប់យើងត្រៀមចូលឆ្នាំខ្មែរណាបាទព្រោះចូលឆ្នាំខ្មែរនេះបងបងមានតម្រូវការច្រើនហើយតម្លៃហ្នឹងខ្ញុំធានាថាតម្លៃមួយអែមជូនហើយតាក់ទងជាមួយគុណភាពគឺបាទអត់ឲ្យអ្នកនរគ្នាខកចិត្តទេគុណភាពគឺសុទ្ធតែខ្លាំងខ្លាំងបាទពលឺខ្ពស់ខ្ពស់ទាំងអស់បាទអរគុណ។